ដំបងឈប់យកសង្សារអើយរកប្រពន្ធរកអីគេទៅអវ័យចាយនិយោសង្សារដល់កាទៀតចុះនេះប្រៅអីហើយស្អីគេហៅអីក្រុមវ៉ាបេរោគរកតែអាចធ្វើអីបង្កើតស្កលអវ័យដល់កាត់រកអាណាគេនេះស្ដាច់ងែស្រីហើយបើសង្សារវិញដូរដោយស្បែកជើងស្រីមួយមួយអសតែស្អាតលោកអាយមុខដូចដៃនោះសើហើយចុះហើយនឹងចែកស្រីបានដូចអីក៏ហើយគ្មានដាក់យកដែរខ្ញុំយកផងមែនហើយមិនយកគេទេបើពីគេមិនយកហេគ្មានអារាហ៊ានយកហើយធ្វើសង្សារទេបើចែកគេទៅបាន2នាទីផងសុំគេថើបបាត់ហើយហើយចាំមើលថ្ងៃនេះអាចទៅចែកស្រីឲ្យមើលញ៉ែបានមកយើងបើខ្លាំងចាខ្ញុំឈ្មោះខ្សិចនៅខេតអេសណែលខាតអេសដារដារោដល់មុខនោះមែនអូដល់ចិត្តយប់ដែរតើហ្នឹងហើយតែខ្ញុំដល់ដំណឹងបាត់ឆ្វេងបាត់ស្ដាំឡើងលើចក្រមតិចដាល់ហើយអូចឹងហ៎អពុសួរបុយមើលរស់ថ្ងៃក្មួយឯងរត់រហូតហ្នឹងហត់ទេអញខ្ញុំមានបានរត់ណាពូអេឃើញរត់ដល់ក្នុងបេះដូងពូរហូតសោះហ្នឹងអូអត់ដឹងអីផងអពុក៏តែប្រាប់ឯងថាក្មួយឯងចុះទៅវិញដែរស្រួលអីមិនចឹងពូអូវាអីតែប្រយ័ត្នតាចូលក្នុងបេះដូងពូហ្នឹងតិចរហ្លោចេញអត់ឃើញអូអាកូនច្រើនទេពូបើផ្លូវចេញឃើញខ្ញុំយកវត្ថុកាប់ដល់ខ្ទេចហ្នឹងអូចឹងហ៎អេរកឯងទៅពូបាយតើអេស្អីពូបែតក្រត់ណាក៏តែកឡាដល់ផ្ទះពូជីសតាសង020យាយបែរឥឡូវខ្វាយបាយចេញលុយចាំពូចេញឲ្យអូខេរើអូតែថ្លៃឡាសសាពូអីបងខ្ញុំឈប់ណឹងហើយឈប់ណឹងហើយតែរត់ហ៎អូតែពូរត់ដឹងដែរតើឈប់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 ហេតែរត់ចិត្តគ្រាទៀតណាគូព្រៃឲ្យច្បាស់កន្លែងនេះចាហ្នឹងហើយអរគុណច្រើនណាស់ពូដែលបានជួយចេញលុយឲ្យអូក៏តិចលុយទេប៉ុណ្្នឹងសម្រាប់អូអាក្លូអូក៏តិចលុយទៀតអើយដែលណាគេបានបងឯងធ្វើប្តីដឹងថាសំណាងឯនេះសង្ស័យតែខ្វាយឯងដឹងចូលអឺស្អីរោបាយមើលជើងកាលែអឡាវនេះផលិតត្រូវថ្ងៃជើងជើងកើតអីគេអាជើងខ្ញុំចឹងយូរអីហ្នឹងពូស្អាតទេអូស្អាតខ្លាំងណាស់តែពូភ្លេចប្រាប់ផ្ទះពូបែដោដឹងឯងឆ្កាយបែដឹង2លានគីឡូបែទៀតចាំមិញបងឯងថាផ្ទះនៅដំណឹងពូនិយាយលេងតើឥឡូវពូទៅវិញទេអេខិនបងឯងស្រឡាញ់ខ្ញុំអីគេស្រឡាញ់ឯងគេពូមានប្រពន្ធមានកូនហើយកូនពូឈ្មោះអាក្លោបើបងឯងស្រឡាញ់ពូក៏មកតាពូអីពូទៅហើយហើយបងចាំអូនទៅផាបងរកគប់អីទីពុតឯងវាយគប់បងឯងចាំផងអូយចាប់អត់បានទេទៅហើយទៅហើយទៅហើយជប់ឡាជប់ឡាជប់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 អើយឯងឡើងទៅផកអើយបើលើកបួដ10ចូលខ្លួនវិញនាំមកជូនដោយ F192 លក់គ្រប់មុខទូថ្លៃបំផុត